3000ហ្នឹងគេអត់ចង់ទិញយើងហង បេះតូភ្លឺមក ចា សួស្តីអ្នកនរគ្នាថ្ងៃនេះខាងក្រុមហ៊ុន MG របស់យើងនឹងមកបន្តបេសកកម្មពិសេសរបស់យើងដោយហដងគឺយើងនឹងមានការចុះចែកអំណោយទៅដល់ចាស់ចាស់ឬក៏អ៊ំអ៊ំពូពូដែលគាត់ជួបការលំបាកនៅតាមផ្លូវពេលយើងឃើញយើងនឹងឲ្យអំណោយដល់ពួកគាត់តោះទៅវិញទាំងអស់គ្នាឥឡូវហ្នឹងគឺខ្ញុំបានជិះមកដល់ម្ដុំមុខវាំងហើយពួកខ្ញុំបានឃើញមួយយាយគាត់កំពុងតែបណ្ដាខំសួរមកយាយសួរ មកវងថ្ងៃចា អំបេះហងៃ មកមួយថ្ងៃ មកមួយថ្ងៃ គេខ្លះគេមិនដើមខ្លួនខ្ញុំមិនគេឡើងបេះគេប្រុសគេ មាន មានប្រុស គេដែរគេផ្សេងគេមកឡើងបេះឡើង គេឡើងបេះហងគេប្រុសគេឡើងហើយគេឡើងនោះបេះយកក្តាប់ដឹកដឹកណា បេះក្តាំ7 ចាបេះក្តាំ7លក់ ហើយយកទៅលក់នៅណាវិញ លក់ឡើងឆាកដា អូផ្សារកណ្ដាលគេមានអ្នកទទួលទិញ ដល់ឆាកដាកន្លែងខ្ញុំចាំពីផ្សារនោះ ចេញមកពីផ្ទះនោះស្មានណាមកនិយាយទេ ខ្ញុំមកពី10ម៉ោង មកពី10ម៉ោង មកពី10ម៉ោងមួយអីហ្នឹងដល់ បាទ ខ្ញុំដល់ងាយយប់អី អត់ទៀងទេណា ចាអត់ទៀងទេចង្ការដល់ភ្លឺអីខ្ញុំមាន បេះតភ្លឺមក ចាបេះដល់ភ្លឺក៏មានដែរខ្ញុំ អូ ទួនេះក្រោយយ៉ាងមិនអត់ទួដែរអ៊ំដាក់បេះអស់អត់ដល់មួយទេអើយអត់ដល់មួយទៅមិនជាងអត់លុយអីយើងមានលុយអីទីអី3000ហ្នឹងគេអត់ចង់ទិញយើងហង3000គេឲ្យ2000 1500 បាទ ចឹងណា បាទ ចាចាប្រហែលថ្ងៃរយៈពេលមួយថ្ងៃអ៊ំមកដល់ហ្នឹងដោយសារថោកថោកពេក អូអូនេះនិយាយនេះនេះបានហើយយើងមានអង្គហើយមានទឹកស៊ីអ៊ីវមានកាទៀលអីជូននិយាយចឹងមកនិយាយពីខាងក្រុមហ៊ុនឡានជី អ៊ំឲ្យនៅសុបាយជារៀងរហូត បាទបាទ គេជិះចម្រើនពីខ្សែសាកូនចៅទៅឲ្យកូនចៅយើងសុខសប្បាយរហូត បាទបាទ កូនឲ្យក្រុមហ៊ុនសុខសប្បាយដែរ បាទបាទសាធុ រីកចម្រើន សាធុបាទបាទ